បាទសូមជម្រាបសួរដល់បងប្អូនថ្នាក់ទី12ស្វាគមន៍ជាថ្មីម្ដងទៀតជួបជាមួយលោកគ្រូដែលមានឈ្មោះថាសំសាប៊ឿនជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យាថ្នាក់ទី12មកពីវិទ្យាល័យព្រះស៊ីសុវត្ថិស្រីជំនាន់ថ្មីបាទកាលពីសប្រមុនបងប្អូនបានចូលរួមជាមួយលោកគ្រូក្នុងការធ្វើកំណែសំណួរនៅតាមមេរៀននីមួយនីមួយហើយអ្វីដែលយើងចាំបានគឺយើងបានធ្វើកំណែនៅក្នុងសំណួរមេរៀនទី2របបសង្គមរាជនិយមហើយសំណួរដែលយើងបានធ្វើកំណែនោះគឺសំណួរទី1និងសំណួរទី2បាទអញ្ចឹងបងប្អូនចង់ដឹងច្បាស់យើងអាចផ្ទៀងគ្នាណាយើងអាចពេលដែលមើលវីដេអូលោកគ្រូហ្នឹងសូមបងប្អូនផ្ទៀងណាផ្ទៀងជាមួយនឹងសិស្សភ័ក្ដិសិក្សាគោលដែលមានសំណួរនៅក្នុងចុងមេរៀនបាទអញ្ចឹងថ្ងៃនេះយើងចូលទៅសំណួរទី3និងទី4នៅក្នុងមេរៀនទី2ណាគឺរបបសង្គមរាជនិយមពីឆ្នាំ1955ដល់ឆ្នាំ1970នៅក្នុងជំពូកទី2ប្រវត្តិសាស្ត្រប្រទេសកម្ពុជាបាទអញ្ចឹងកុំឲ្យបងប្អូនរងចាំយូរយើងចាប់ផ្ដើមតែម្ដងបងណាបាទអូខេអញ្ចឹងយើងចាប់ផ្ដើមមើលសំណួរបាទឥឡូវនេះយើងមើលសំណួរទី3ណាយើងមើលសំណួរទី3ចឹងសំណួរទី3របស់យើងសួរថាហេតុដូចម្ដេចបានជាមានការតែងតាំងសម្ដេចព្រះនរោត្តមសីហនុជាព្រះប្រមុខរដ្ឋណាចឹងយើងពិនិត្យមើលសំណួរតើសំណួរនេះគេចង់សួរបែបដូចម្ដេចឬក៏សំណួរនេះតើបញ្ហាគេចោទអំពីអ្វីចឹងយើងត្រូវដឹងឲ្យច្បាស់ថាតើសំណួរចោទបញ្ហាអំពីអ្វីអញ្ចឹងកាលណាយើងដឹងពីបញ្ហាយើងនឹងងាយស្រួលដោះស្រាយហើយមួយវិធីទៀតដើម្បីដឹងពីបញ្ហាច្បាស់លុះត្រាតែយើងស្គាល់ពីគន្លឹះនៃសំណួរអញ្ចឹងពាក្យគន្លឹះនៃសំណួរនេះតើវាស្ថិតនៅកន្លែងណាបាទអញ្ចឹងពាក្យសំណួរពាក្យគន្លឹះនៃសំណួរនេះគឺនៅស្ថិតនៅត្រង់តាក់ទងនឹងថាការតែងតាំងសម្ដេចនរោត្តមសីហនុជាព្រះប្រមុខរដ្ឋណាចឹងគឺពាក្យកលឹះនេះគឺការតែងតាំងសម្ដេចរដ្ឋាភិបាលសៀនុជាព្រះប្រមុខរដ្ឋបាទអញ្ចឹងយើងត្រូវបង្ហាញថាតើបើប្របាទនរោត្តមសៀនុហេតុអីបានជាគេត្រូវតែងត្រង់ឬតែងតាំងត្រង់ជាព្រះប្រមុខរដ្ឋអូខេអញ្ចឹងកុំឲ្យខាត់ពីយូរយើងចាប់ផ្ដើមតែម្ដងណាជាមួយចម្លើយទាំងអស់គ្នាបាទអញ្ចឹងមូលហេតុដែលគេតែងតាំងសម្ដេចព្រះនរោត្តមសីហនុជាព្រះប្រមុខរដ្ឋគឺទី1ដោយសារណាគឺនៅឆ្នាំ1960ព្រះបាទនរោត្តមសរមរិទ្ធដែលជាបិតារបស់ព្រះអង្គនោះបានសោយទិវង្គតណាសោយទិវង្គតហើយការជ្រើសរើសអ្នកបន្តរាជគឺបញ្ហាស្មុគស្មាញអញ្ចឹងរឿងបញ្ហាចោតនោះគឺពេលដែលបិតាទ្រង់សោយទិវង្គតទៅគឺពិបាកក្នុងការស្វែងរកអ្នកដែលឡើងសរីបន្តណាហេតុអីបានពិបាកណាពិបាកនោះគឺនៅក្នុងចំណុចទី2ចំណុចទី2នោះលើកឡើងថាតាមរដ្ឋធម្មនុញ្ញឆ្នាំ1947អ្នកសរីសម្បត្តិជាក្សត្រត្រូវតែខ្សែលោហិតប្របាទអង្គឌួងហើយត្រូវជ្រើសរើសដោយក្រុមប្រឹក្សារីសម្បត្តិចឹងចំណុចទី2ហ្នឹងគឺអ្នកដែលសោយរេបតបានលុត្រាតែជាខ្សែលោហិតប្របាទអង្គួរហើយត្រូវជ្រើសរើសដោយក្រុមប្រឹក្សារិទ្ធិសម្បត្តិបាទចឹងវាស្មុគស្មាញនៅកន្លែងហ្នឹងណា
ណាអញ្ចឹងយើងដឹងថាខ្សែលោហិតរបស់ព្រះបាទតង់ឌួងគឺមានច្រើនណាត្រកូលស៊ីសវត្តនិងត្រកូលនរោត្តមសិតសុតសឹងតែជាខ្សែលោហិតរបស់ព្រះបាទតង់ឌួងណាហើយការជ្រើសរើសទិសសោតគឺជ្រើសរើសចេញពីក្រមប្រក្សារីសម្បត្តិហើយក្រមប្រក្សារីសម្បត្តិក៏មានសមាសភាពច្រើនដែរហើយកាលណាក្រមប្រក្សារីសម្បត្តិមិនឯកភាពគ្នានោះក៏មិនអាចជ្រើសរើសព្រះរាជាឲ្យឡើងសោយរាជ្យបន្តបានដែរឥឡូវយើងមើលចំណុចទី3បាទអញ្ចឹងចំណុចទី3នោះគឺនៅក្នុងឆ្នាំ1960ការប្រជុំក្រមប្រក្សារីសម្បត្តិពុំអាចជ្រើសរើសបេក្ខជនណាឡើងសោយរាជ្យបានឡើយអញ្ចឹងនៅក្នុងឆ្នាំ1960ណាក្នុងឆ្នាំ1960ពេលដែលព្រះបាទត្រាំរសតិមគុតទៅគឺក្រមប្រក្សារីសម្បត្តិបានប្រជុំប្រជុំជ្រើសរើសបេក្ខជនណាឲ្យឡើងសោយរាជ្យបន្តក៏ប៉ុន្តែពុំអាចជ្រើសរើសបេក្ខជនណាឡើងសោយរាជ្យបានណាសោយរាជ្យបានហើយទីបំផុតទៅគេបានបង្កើតក្រមប្រក្សារាជានុសិទ្ធណាគឺបង្កើតក្រមប្រក្សារាជានុសិទ្ធដែលមានព្រះបាទស៊ីសវត្តមុនីរេតជាប្រធាននិងមានទូនាទីជាព្រះមហាក្សត្របន្តអសនអញ្ចឹងក្នុងការជ្រើសរើសព្រះមហាក្សត្រសោយរាជ្យបន្តពីព្រះបាទសម្ដេចអមរិតនឹងគឺមិនអាចធ្វើទៅបានណាក្រមប្រក្សារីសម្បត្តិមិនអាចធ្វើទៅបានហេតុនេះហើយក៏គេបង្កើតបានត្រឹមក្រមប្រក្សារាជានុសិទ្ធអញ្ចឹងក្រមប្រក្សារាជានុសិទ្ធនោះគឺមានន័យថាម៉េចមានន័យថាគេបង្កើតក្រមពិគ្រោះយោបល់ខាងស្ទើគេហៅថាក្រមប្រឹក្សារាជប្រឹក្សារាជានុសិទ្ធនេះគឺគេហៅថាក្រមប្រឹក្សាពិគ្រោះយោបល់ដែលអាចថាក្រមប្រឹក្សានឹងគឺមានប្រធានម្នាក់ក្នុងការសម្រេចចិត្តណាឬក៏មានប្រធានម្នាក់ដែលទូនីតិជាព្រះមហាក្សត្របន្តអសនក្នុងការសម្រេចចិត្តអញ្ចឹងព្រះបាទស៊ីសវត្តមុនីរេបានក្លាយជាប្រធាននិងមានទូនាទីជាព្រះមហាក្សត្របន្តអសននៅពីនោះណាមួយវិធីនៅក្នុងចំណុចទី6ណាដើម្បីពង្រឹងជំហរនយោបាយសង្គមរាជនិយមសម្ដេចសៀននោះបានសូមលាលែងពីប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីហើយធ្វើប្រជាមតិដោយមានការគ្រប់គ្រង 99.98%គាំទ្រសម្ដេចសៀននុនិងរបបសង្គមរាជនិយមណាបាទអញ្ចឹងនៅក្នុងចំណុចនេះជិះសួរត្រឡប់ទៅវិញតើហេតុអីបានជាសម្ដេចនរោត្តមសៀននុទ្រង់ស្រាប់តែលាលែងពីប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីបាទអញ្ចឹងការលាលែងរបស់ទ្រង់នៅពេលនេះណាគឺជាការលាលែងមួយដើម្បីមានឱកាសឲ្យប្រជាជនគ្រប់គ្រងព្រះអង្គធ្វើជាព្រះប្រមុខរដ្ឋសម្រាប់ប្រទេសកម្ពុជាណាបន្ទាប់ពីព្រះបាទសរមរិទ្ធសោតិមង្គតទេបាទអញ្ចឹងជាទូទៅការលើលែងពីតំណែងដោយស្ម័គ្រចិត្តដោយគ្មានការបង្ខំពីសភានេះឬក៏ដោយគ្មានការដាក់បន្ទុកឬក៏មានការដកសេចក្តីទុកចិត្តពីសភានេះគឺត្រូវបានធ្វើប្រជាមតិអញ្ចឹងការធ្វើប្រជាមតិគឺមានការគ្រប់គ្រងឲ្យព្រះអង្គនឹងលាលែងពី
ប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីបាទណាក៏ប៉ុន្តែនៅពេលនោះយើងដឹងហើយមិនការបោះឆ្នោតនោះគឺគ្រប់គ្រងការលើលែងពីក្រុមប្រឹក្សារដ្ឋមន្ត្រីក៏ប៉ុន្តែគឺនៅតែការបោះឆ្នោតនោះផ្ដោតផងដែរគឺការគ្រប់គ្រងសម្ដេចនរោត្តមសីហនុនិងរបបសង្គមរាស្ត្រនិយមអញ្ចឹងមានន័យថាម៉េចមានន័យថាការធ្វើប្រជាមតិនោះគឺចង់ដឹងថាតើប្រជាជននៅគ្រប់គ្រងសម្ដេចនរោត្តមសីហនុនិងរបបសង្គមរាស្ត្រនិយមទៀតដែរណាបាទបាទអញ្ចឹងក្រោយពីធ្វើប្រជាមតិសម្ដេចនរោត្តមសីហនុបានថ្លែងនៅចំពោះមុខប្រជាជនខេត្តកែបពីបំណងចង់ខ្លាយព្រះប្រមុខរដ្ឋបើប្រជាជនស្នើសុំបាទអញ្ចឹងក្រោយបន្ទាប់ពីធ្វើប្រជាមតិលាលែងពីតំណែងក្រុមប្រឹក្សារដ្ឋមន្ត្រីហើយត្រង់បានយាងដំណើរទៅខេត្តកែបបាទហើយនៅទីនោះត្រង់បានថ្លែងនៅចំពោះមុខប្រជាជនខេត្តកែបពីបំណងចង់ខ្លាយជាប្រមុខរដ្ឋបើប្រជាជនស្នើសុំអញ្ចឹងនៅក្នុងចំណុចនេះគឺប្របាទនរោត្តមសីហនុត្រង់មានបំណងចង់ធ្វើតែចង់បំណងខ្លាជាព្រះប្រមុខរដ្ឋនេះប្រសិនបើប្រជាជនរបស់ព្រះអង្គស្នើសុំឲ្យព្រះអង្គធ្វើជាព្រះប្រមុខរដ្ឋបាទអញ្ចឹងក្រោយពីសេចក្តីថ្លែងការណ៍នេះយើងឃើញថាម៉េចក្រោយពីព្រះអង្គបានថ្លែងការចំពោះមុខប្រជាជនខេត្តកែបយើងឃើញថាមានវិយុហយិត្រាណាមានគេថាមានវិយុហយិត្រាណាអញ្ចឹងវិយុហហេតវិយុហយិត្រាគឺមានន័យថាម៉េចគឺមានន័យថាក្បួនណាក្បួនឬក៏ដំណើររបស់ក្បួនអវ័យមួយណារៀបចំគ្រប់គ្រងទៅលើបុគ្គលណាមួយឲ្យខ្លាយជាព្រះប្រមុខរដ្ឋអញ្ចឹងពេលនោះគឺយើងឃើញថាវិយុហយិត្រាហ្នឹងគ្រប់គ្រងរបស់ប្រជាជនខេត្តកែបនិងរាជធានីភ្នំពេញមានន័យថាបើប្រជាជនរាជធានីភ្នំពេញនិងខេត្តកែបគឺបានគ្រប់គ្រងឲ្យសម្ដេចនរោត្តមសីហនុខ្លាយជាព្រះប្រមុខរដ្ឋសម្រាប់ប្រទេសកម្ពុជាណាហើយចុងក្រោយក្រោយពីមានការគ្រប់គ្រងពីសំណាក់ប្រជាជនទូទាំងប្រទេសសភាជាតិនិងក្រុមប្រឹក្សារាជានិស្សិតបានអនុម័តស្នើសុំរបស់សម្ដេចនរោត្តមសីហនុកាន់តំណែងជាប្រមុខរដ្ឋដោយបង្កើតគេហៅថាដោយបង្កើតកណីពិសេសណាក្នុងរដ្ឋធម្មនុញ្ញណាបាទអញ្ចឹងមានន័យថាមួយកន្លែងហ្នឹងគឺយើងដឹងថាសម្ដេចនរោត្តមសីហនុទ្រង់ជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីផងនិងជាព្រះប្រមុខរដ្ឋផងអញ្ចឹងកន្លែងហ្នឹងក្នុងរដ្ឋធម្មនុញ្ញបានចែងច្បាស់ហើយថាប្រជាឡើងសោយរាជ្យតែមិនកាន់អំណាចទេណាអញ្ចឹងបើសិនបើសម្ដេចនរោត្តមសីហនុទ្រង់ធ្វើព្រះប្រមុខរដ្ឋមានន័យថាទ្រង់ឡើងសោយរាជ្យធ្វើជាស្ដេចអញ្ចឹងហើយត្រូវគេត្រូវបានគេថាគេត្រូវបង្កើតករណីពិសេសក្នុងរដ្ឋធម្មនុញ្ញណាអញ្ចឹងករណីពិសេសក្នុងរដ្ឋធម្មនុញ្ញនេះគឺករណីចៃធ្វើម៉េចឲ្យដូចទៅការឡើងសោយរាជ្យរបស់សម្ដេចនរោត្តមសីហនុទ្រង់ជាព្រះប្រមុខរដ្ឋផងនិងជាប្រមុខរដ្ឋាភិបាលផងណា
គេចឹងសរុបមកវិញការខ្លាយខ្លួនជាព្រះប្រមុខរដ្ឋរបស់សម្ដេចនរោត្តមសីហនុគឺកើតចេញពីការគ្រប់គ្រងរបស់ប្រជាជនទូទាំងប្រទេសដើម្បីឲ្យត្រង់ខ្លាយជាព្រះប្រមុខរដ្ឋសម្រាប់ក្នុងប្រទេសកម្ពុជាក្រោយពីសម្ដេចសុរាមរិទ្ធត្រង់សោតទីមកុដទៅណាបាទអូខេចឹងសំណួរទី1គឺខ្ញុំប៉ុណ្ណឹងឥឡូវយើងទៅសំណួរទី2សំទោសមិនមែនសំណួរទី2ទេណាគឺសំណួរទី4ហើយអ្ហ្មងមិនមែនសំណួរទី1ទេគឺសំណួរទី3ណាដោយសារតែក្នុងមេរៀននេះយើងមានមេរៀនចំនួនសំទោសមានសំណួរចំនួន5ណាចឹងយើងបន្តពីនេះគឺយើងកំពុងតែនិយាយពីសំណួរទី3និងទី4ឥឡូវនេះយើងចូលទៅដល់សំណួរទី4សំណួរទី4ចូលរៀបរាប់អំពីសមត្ថភាពសង្គមឬនិយមអញ្ចឹងនៅក្នុងសំណួរនេះគឺពីកន្លឹះនៃសំណួរនេះគឺសមត្ថភាពបាទអញ្ចឹងពាក្យថាសមត្ថភាពមានន័យថាម៉េចមានន័យថាផលសម្រាប់បានក្នុងរយៈពេលនៃការកាត់កាប់ការងារអ្វីមួយអញ្ចឹងសំណួរនេះគឺចង់ឲ្យអ្នកទាំងអស់គ្នាបង្ហាញថាតើមានសមត្ថផលអ្វីខ្លះដែលសង្គមរាជនិយមសម្រាប់បានក្នុងរយៈពេល15ឆ្នាំពីឆ្នាំ1955ដល់ឆ្នាំ1970បាទអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមើលទាំងអស់គ្នាតើមានសមត្ថផលអ្វីខ្លះបាទអញ្ចឹងនៅក្នុងសំណួរនេះផងដែរសមត្ថផលយើងត្រូវញែកតែឬក៏បែងចែកជាផ្នែកណាមានសមត្ថផលផ្នែកនយោបាយសមត្ថផលផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មកសិកម្មណាផ្នែកកម្មនិកុមផ្នែកវប្បធម៌និងផ្នែកសង្គមណាយើងបែងចែកចឹងមកណាកាលណាយើងបែងចែកអញ្ចឹងធ្វើឲ្យចម្លើយយើងក៏ទទួលបានបន្ទុកល្អហើយបន្ថែមពីនេះគឺការធ្វើបែបនេះគឺអ្នកដែលគេមើលចម្លើយរបស់យើងគេក៏គិតថាយើងធ្វើបែបនេះគឺការគិតតាមបែបស៊ីជម្រៅហើយវាមានសម្ព័ន្ធភាពទៀតបាទឥឡូវយើងមើលវិស័យនយោបាយណាយើងមើលសមត្ថផលផ្នែកនយោបាយបាទអញ្ចឹងសមត្ថផលផ្នែកនយោបាយរយៈពេល15ឆ្នាំយើងឃើញដឹងស្រាប់ហើយថានៅក្នុងសម័យសង្គមរាជនិយមគឺអនុវត្តនយោបាយអភិក្រិតដែលធ្វើឲ្យកម្ពុជាក្លាយជាប្រទេសសន្តិភាពអរយៈពេល15ឆ្នាំស្របពេលដែលប្រទេសជិតខាងកំពុងតែជួបប្រទេសសង្គ្រាមណាហើយនយោបាយអភិក្រិតយើងដឹងហើយថាធ្វើឲ្យប្រទេសកម្ពុជាល្បីល្បាញនៅលើឆាកអន្តរជាតិរួមទាំងអភិវឌ្ឍសេដ្ឋកិច្ចប្រទេសកម្ពុជាល្អប្រសើរទៅផងទី2គឺកម្ពុជាចូលជាសមាជិកអង្គការសហប្រជាជាតិនៅថ្ងៃទី4ធ្នូឆ្នាំ1955អញ្ចឹងសមត្ថភាពដ៏ត្រចះត្រចង់របស់សង្គមរាជនិយមនោះគឺរាជរដ្ឋាភិបាលក្នុងសម័យសង្គមរាជនិយមណាបានបញ្ចុះបញ្ចូលអន្តរជាតិឲ្យគ្រប់គ្រងប្រទេសកម្ពុជាក្លាយជាសមាជិកភាពរបស់អង្គការសហប្រជាជាតិនៅថ្ងៃទី4ធ្នូឆ្នាំ1955ហើយរឿងខ្លាយជាសមាជិករបស់អង្គការអន្តរជាតិមួយនេះមិនមែនចូលបានងាយងាយទេណាយើងត្រូវប្រឹងប្រែងធ្វើនយោបាយការទូតសម្បត្តិណាដើម្បីឲ្យប្រទេសជាសមាជិកទាំងអស់របស់អង្គការសហប្រជាជាតិនឹងបោះឆ្នោតឲ្យយើងខ្លាយជាសមាជិកបាទទី3គឺជោគជ័យក្នុងរឿងក្តីប្រាសាទប្រវៀននៅថ្ងៃទី15មិថុនាឆ្នាំ1962
បាទអញ្ចឹងយើងដឹងហើយថានៅឆ្នាំ1954សៀមបានលើកទ័ពមកឈ្លានពានកាត់កាប់ប្រាសាទព្រះវិហារទាំងកំរោលហើយដល់ឆ្នាំ1958សម្តេចនរោត្តមសីហនុដាក់ពាក្យប្តឹងទៅតុលាការអន្តរជាតិក្រុងឡាអេណាដើម្បីស្វែងរកយន្តធម៌ជូនកម្ពុជាហើយទីបំផុតទៅនៅថ្ងៃទី15មិថុនាឆ្នាំ1962កម្ពុជាបានឈ្នះក្តីលើសំណុំរឿងប្រាសាទព្រះវិហារណាដោយតុលាការតម្រូវឲ្យភាគីថៃដកទ័ពចេញពីប្រាសាទព្រះវិហារណាទទួលស្គាល់ថាប្រាសាទព្រះវិហារនៅក្នុងដែនអធិបតេយ្យភាគរបស់កម្ពុជានិងប្រគល់វត្ថុបុរាណទាំងអស់ដែលភាគីសៀមណាបានប្រមូលយកនៅពេលដែលខ្លួនគ្រប់គ្រងហើយទី4គឺបង្កើតសមាជិកដើម្បីឲ្យប្រជាជនគ្រប់ស្រទាប់វណ្ណៈបានចូលរួមស្ថាបនាជាតិអញ្ចឹងយើងដឹងថាសមាជិកគឺជាវេទិកាលទ្ធិប្រជាធិបតេយ្យមួយដែលធ្វើឡើងនៅក្នុងសង្គមរាជនិយមហើយប្រជាជនគ្រប់ស្រទាប់វណ្ណៈបានចូលរួមណាអូខេឥឡូវយើងទៅមើលវិស័យកសិកម្មម្ដងណានៅក្នុងវិស័យកសិកម្មនោះគឺផលិតផលស្រូវកប៉ាស់ការចិញ្ចឹមសត្វការនេសាទមានការកើនឡើងហើយទាក់ទងនឹងប្រទេសដីដាក់កសិកម្មក៏ពង្រីកបន្ថែមហើយទាក់ទងនយោបាយទឹកគឺមានការជីកប្រឡាយខ្វាត់ខ្វែងណាដើម្បីផ្ដល់ដើម្បីបង្ហៀទឹកឬក៏បញ្ជូនទឹកទៅតាមតំបន់ស្រុកស្រុកនានាណាឲ្យការធ្វើកសិកម្មនឹងមានទឹកគ្រប់គ្រាន់ការជ្រើសរើសពូជណាគឺជ្រើសរើសពូជណាដែលផ្ដល់ផលខ្ពស់ណាបាទទាក់ទងនឹងវិស័យឧស្សាហកម្មគឺកំណើនរោងចក្រសហគ្រាសដូចជារោងចក្រក្រដាសវិនិច្ឆ័យណាកែវស៊ីម៉ង់ក្តារបន្ទះត្រាក់ទ័រស្រាបៀរបាវក្រចៅរោងចក្រកស៊ូបាទណាហើយទៀតទៅនឹងវិស័យពាណិជ្ជកម្មយើងឃើញថាមានការរីកចម្រើនទាំងក្នុងនិងក្រៅប្រទេសណារីកចម្រើនទាំងក្នុងក្រៅប្រទេសនោះយើងឃើញថាមានក្រុមហ៊ុនធំធំរបស់បារាំងនិងសាខាក្រុមហ៊ុនសហរដ្ឋអាមេរិកមកបណ្ដាក់ទុនរកស៊ីណានៅក្នុងប្រទេសកម្ពុជាអញ្ចឹងយើងឃើញថាមានក្រុមហ៊ុនដូចជាក្រុមហ៊ុនកាតិចក្រុមហ៊ុនសែលដែលជាក្រុមហ៊ុនអន្តរជាតិធំៗនោះមករកស៊ីនៅស្រុកខ្មែរទី3គឺរីរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើឲ្យវិស័យនាំចូលនិងនាំចេញរីកចម្រើនគឺបានបង្កើតក្រុមហ៊ុនមួយឈ្មោះថាអាហរ៉ន នីហរ៉ន ណាអញ្ចឹងអាហរ៉ន នីហរ៉ន នេះគឺមានន័យថាការនាំចូលការនាំចេញនិងនាំចូលហើយក្រុមហ៊ុននេះគឺមានឈ្មោះថា Sinic Sim ដែលមាន 60% ជាទុនរបស់រដ្ឋនិង 40% ជាទុនពាណិជ្ជករកម្ពុជាណាចំណែកឯវិស័យធនាគារណាវិស័យធនាគារគឺប្រាក់រៀលខ្លាជារូបិយវត្ថុជាតិហើយមានការកើនឡើងនៅធនាគាររដ្ឋនិងឯកជនណាបាទអញ្ចឹងក្នុងវិស័យធនាគារនេះគឺប្រាក់រៀលត្រូវបានទទួលស្គាល់ថាជារូបិយវត្ថុរបស់ជាតិត្រូវចាយវាយទូទាំងប្រទេសសម្រាប់ដោះដូរពាណិជ្ជកម្មហើយបន្ថែមពីនេះគឺមានការកើនឡើងនៅធនាគាររដ្ឋនិងធនាគារឯកជនហើយវិស័យធនាគារនេះក៏មានការរកស៊ីណាមានធនាគារធំធំនៅប្រទេសនានាជុំវិញពិភពលោកក៏មករកស៊ីនៅកម្ពុជាផងដែរបាទទាក់ទងនឹងវិស័យគមនាគមន៍យើងឃើញថាក្នុងសម័យសង្គមរាជនិយមបានបន្សល់ទុកនៅសមិទ្ធផលដ៏អស្ចារ្យមួយខាងផ្នែកគមនាគមន៍គឺទី1គឺពង្រីកកំពង់ផែភ្នំពេញណាអញ្ចឹងកំពង់ផែភ្នំពេញត្រូវបានពង្រីកបន្ថែមនិងកសាងកំពង់ផែនៅប្រសិទ្ធនុណាដើម្បីដឹកទំនិញពីបណ្ដាប្រទេសនានានៅជាមួយពិភពលោកទ
ទី2គឺកសាងផ្លូវជាតិលេខ4ប្រវែង226គីឡូម៉ែត្រអញ្ចឹងផ្លូវជាតិលេខ4ដែលជាជំនួយរបស់ស្រុកអាមេរិកនោះក៏កសាងនៅក្នុងសម័យសង្គមរាជនិយមផងដែរទី3គឺពង្រីកអាកាសយានដ្ឋានអន្តរជាតិពូជិនតុងហើយបន្ថែមពីនេះគឺកសាងព្រលានយន្តហោះអន្តរជាតិថ្មីនៅសៀមរាបណាអញ្ចឹងការកសាងអាកាសយានដ្ឋាននោះគឺដើម្បីការដឹកជញ្ជូនផ្លូវអាកាសឲ្យកាន់តែល្អប្រសើរជាពិសេសគឺទាក់ទាញភ្ញៀវទេសចរណានឹងភ្នៅអន្តរជាតិអន្តរជាតិតៃទៀតដែលមានបំណងមករកស៊ីនៅកម្ពុជាទី4គឺការកសាងផ្លូវរថភ្លើងពីខ្សែទី2ណាគឺកសាងផ្លូវរថភ្លើងខ្សែទី2ពីភ្នំពេញទៅព្រះសីហនុប្រវែង270គីឡូម៉ែត្រអញ្ចឹងយើងកសាងផ្លូវដែកក្នុងសម័យសង្គមរាជនិយមនោះគឺបានបន្សល់ទុកនៅផ្លូវដែកណាខ្សែទី2ពីភ្នំពេញទៅព្រះសីហនុហើយវាជាប្រព័ន្ធគមនាគមន៍មួយសំខាន់នេះពេលសពថ្ងៃណាគឺដឹកទំនិញពីព្រះសីហនុឆ្ពោះមកភ្នំពេញនិងទៅបណ្ដាខេត្តនានាទី5គឺកសាងស្ពានជ្រោយចង្វាណាអញ្ចឹងស្ពានជ្រោយចង្វាត្រូវបានកសាងឡើងនៅក្នុងសម័យសង្គមរាជនិយមផងដែរហើយទី6គឺភ្ជាប់ខ្សែទូរស័ព្ទជាមួយក្រុងតូក្យូសាន់ហ្វរង់ស៊ីស្កូនិងអូសាកាអញ្ចឹងសូមបញ្ជាក់ឡើងវិញថាវិស័យក្នុងវិស័យទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទហ្នឹងក៏រាប់បញ្ចូលជាវិស័យគមនាគមន៍ដែរអញ្ចឹងពាក្យថាគមនាគមន៍គឺសំដៅទៅលើការភ្ជាប់ទំនាក់ទំនងពីតំបន់មួយទៅតំបន់មួយអញ្ចឹងការភ្ជាប់ខ្សែទូរស័ព្ទពីប្រទេសកម្ពុជាទៅប្រទេសនានាក៏រាប់បញ្ចូលជាវិស័យគមនាគមន៍ដែរណាបាទមួយវិធីទៀតតើទៅនឹងវិស័យវប្បធម៌ណាអញ្ចឹងវិស័យវប្បធម៌គឺមានការបង្កើតសាលារៀនពីទីក្រុងដល់ជនបទដូចជាបទសិក្សាឧត្តមសិក្សាជាពិសេសនោះគឺយើងឃើញមានសកលវិទ្យាល័យជាច្រើនត្រូវបានបង្កើតឡើងដូចជាសកលវិទ្យាល័យភូមិភ្នំពេញជាដើមណាទី2គ្រូបង្រៀនមានការកើនឡើងនិងពិសេសនោះគឺការបង្កើតអន្តេវាសិកថាណាឬក៏គេហៅម្យ៉ាងទៀតគឺកន្លែងសម្រាប់សិស្សានុសិស្សស្នាក់នៅឬក៏លោកគ្រូអ្នកគ្រូស្នាក់នៅណាបាទអញ្ចឹងគ្រូបង្រៀននៅក្នុងសម័យសង្គមរាជនិយមយើងដឹងហើយគឺជាគេហៅថានៅពីនោះគ្រូបង្រៀនទទួលបានប្រាក់បៀវត្សខ្ពស់ហើយអ្នកណាអ្នកណាក៏ចង់ធ្វើជាគ្រូបង្រៀនដែរហើយបន្ថែមពីនេះវិស័យអប់រំនៅពីនោះក៏មានភាពប្រសើរដែរណាបើប្រៀបធៀបទៅប្រទេសនានានៅក្នុងតំបន់ព្រោះថាយើងទើបតែរួចផុតពីអាណានិគមបារាំងក៏ប៉ុន្តែវិស័យអប់រំរបស់យើងមានភាពរីកចម្រើនខ្លាំងហើយជាពិសេសនោះត្រូវបានពិភពលោកឬក៏អង្គការសហប្រជាជាតិគេទទួលស្គាល់ថាវិស័យអប់រំរបស់កម្ពុជាមានភាពរីកចម្រើនទី3ណាកីឡាមានការកសាងពហុលដ្ឋានណាពីទីក្រុងដល់ជនបទអញ្ចឹងដូចជាកីឡាឋានអូឡាំពិកណាពហុកីឡាពហុណាកីឡាពហុលឋានអូឡាំពិកនិងដូចជាពហុលឋាននៅតាមបណ្ដាខេត្តនានាទៀតណាទាក់ទងនឹងសាសនាណាគឺឃើញថាវត្តអារាមមានការកើនឡើងណាជាពិសេសគឺបង្កើតសាលាពុទ្ធិកបឋមសិក្សាដល់មហាវិទ្យាល័យណាអញ្ចឹងមានការបង្កើតពុទ្ធិកបឋមសិក្សាសម្រាប់ព្រះសង្ឃបានរៀនសូត្ររួមទាំងបង្កើតដល់ពុទ្ធពុទ្ធិកមហាវិទ្យាល័យផងដែរណាបាទតើតើនឹងវិស័យសង្គមកិច្ចវិញម្ដង
អាចជាមើលវិស័យសង្គមគិច្ចបាទអញ្ចឹងវិស័យសង្គមគិច្ចបាទអញ្ចឹងនៅក្នុងវិស័យសង្គមគិច្ចនេះគឺរបបសង្គមរាជនិយមបានបន្សល់ទុកនូវសមិទ្ធផលជាច្រើនដូចជានៅក្នុងវិស័យសុខាភិបាលគឺមានការកសាងមន្ទីរពេទ្យជាច្រើនដូចជាមន្ទីរពេទ្យសុភពផាណាណាមណាមន្ទីរពេទ្យព្រះកេតុមាលានិងមន្ទីរពេទ្យព្រះកុសតព្រះកុសមៈដែលគេហៅម្យ៉ាងទៀតថាពេទ្យលោកសពទី2គឺបង្កើតច្បាប់ជាច្រើនបំរើសង្គមណាផ្ដល់សិទ្ធិស្ត្រីឲ្យបោះឆ្នោតនៅថ្ងៃទី6មករាឆ្នាំ1958ណាបង្កើតច្បាប់ទប់ស្កាត់ការរកស៊ីខុសច្បាប់ជាពិសេសគឺបង្កើតច្បាប់ទប់ស្កាត់បេសាចាណាគឺបេសសាចានៅក្នុងសង្គមណាទាក់ទងមួយទៀតគឺវិធានការចាត់វិធានការដោយចាក់ថ្នាំការពាររោគវិបត្តិព្រមទាំងរៀបសារអនាម័យតាមលំនៅឋានជាដងទឹកសង់ផ្ទះជីកស្រះណាកសាងសាលាសំណាក់និងអណ្ដូងទឹកតាមតំបន់ដាច់ស្រយាលជាដើមបាទណានេះទាក់ទងនឹងវិស័យសង្គមគិច្ចបាទអញ្ចឹងសរុបមកវិញនៅក្នុងរបបសង្គមរាជនិយមគឺបានបន្សល់ទុកសមិទ្ធផលជាច្រើនណារួមមានទាំងសមិទ្ធផលនយោបាយសមិទ្ធផលពាណិជ្ជកម្មកសិកម្មឧស្សាហកម្មសមិទ្ធផលវប្បធម៌និងសមិទ្ធផលសង្គមគិច្ចបាទណាអញ្ចឹងសំណួរនេះគឺប្រឡងចេញញឹកញាប់អញ្ចឹងសូមបងប្អូនយកចិត្តទុកដាក់ណាពេលប្រឡងយើងអាចសរសេររបៀបនឹងមកមិនមែនអាចទេយើងសរសេររបៀបនឹងតែម្ដងណាតើមិនទទួលបានពិន្ទុច្រើនបាទអូខេអញ្ចឹងជាចុងក្រោយគឺលោកគ្រូមានតែប៉ុណ្្នឹងហើយអរគុណសម្រាប់បងប្អូនដែលចូលរួមជាមួយលោកគ្រូបាទអរគុណសូមជម្រាបលា